អនុញ្ញាតក្រុមនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនិងកញ្ញានឹងប្រិមត្តទាំងអស់គ្នាជាទីមេត្រីពិតជាស្មានមិនដល់មែនកំពូលអ្នកមានក្នុងចំណោមកំពូលអ្នកមានទាំងដំនៅនីសេរីយ៉ាគឺមានអាខ្លួននិងអាកុចដែរចាពិតជាស្មានមិនដល់នោះទេចាឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នាថាតើពួកគាត់មានឋានៈណានោះប្រទេសនីសេរីយ៉ា ប្រិមត្តជាច្រើនប្រកាសជាបានធ្លាប់ឃើញហើយនៅក្នុងបណ្ដាញសង្គម Facebook ក្នុងពេលបច្ចុប្បន្នដែលមានការបង្ហោះរូបភាពនិងវីដេអូកំប្លែងជាច្រើនដែលធ្វើឲ្យអ្នកលេងបណ្ដាញសង្គមចែករំលែកគ្នាបន្តបន្ទាប់ក្នុងនោះឃ្លីបវីដេអូកំប្លែងរបស់អាខ្លូជុនជៀននៃសេរីយ៉ាក៏មានការទស្សនាយ៉ាងច្រើនសន្ធឹកសន្ធាប់ផងដែរដោយឡែកអ្នកទស្សនាជាច្រើនប្រកាសជាកថា ទូសំដែងអាក្លូគឺជាក្មេងប្រុសអាយុខ្ទង់ជាងដប់ឆ្នាំតែប៉ុណ្ណោះតែតាមពិតទៅអាក្លូនិងតួអង្គមិត្តភក្តិម្នាក់ទៀតដែលមានឈ្មោះថាអាកុចនោះមានអាយុខ្ទង់40ឆ្នាំអស់ទៅហើយមិនត្រឹមតែប៉ុណ្ណោះតួអង្គទាំងពីររូបនេះគឺជាបុគ្គលដែលស្ថិតក្នុងលំដាប់អ្នកមានទ្រព្យសម្បត្តិរោគចំណូលបានច្រើនបំផុតនៅក្នុងប្រទេសនីសេរីយ៉ាក្នុងឆ្នាំ2020នេះ ដែលមិនខ្វល់ពីការចំណាយលើសម្ភារៈប្រើប្រាស់របស់ខ្លួនឡើយទីមួយនោះអាក្លូដែលបងប្អូនខ្មែរយើងតែងតែហៅនោះមានឈ្មោះពិតថាអូស៊ីតាអៃហ៊ីមីកើតនៅក្នុងឆ្នាំ1938ហើយឆ្នាំនេះអាក្លូមានអាយុ37ឆ្នាំហើយសពថ្ងៃតារាកំប្លែងរូបនេះមានចំនួនក្នុងមួយខែប្រមាណ1.2000ណៃរ៉ា ដែលស្មើនឹងជាង3,987ដុល្លារអាមេរិកដារាសម្ដែងរូបនេះទទួលបានការគាំទ្រនិងទេពកោសលចូលរួមសម្ដែងក្នុងខ្សែភាពយន្តជាច្រើនមិនត្រឹមតែប៉ុណ្ណោះគាត់ក៏ធ្លាប់ទទួលបានពានកិត្តិយសគឺមេដៃ MFO ដែលផ្ដល់ឲ្យដោយប្រធានាធិបតីនីសេរីយ៉ានាឆ្នាំ2011ផងដែរ បច្ចុប្បន្នអាក្លូមានឡានទំនើបៗតម្លៃរាប់ម៉ឺនដុល្លារជាច្រើនគ្រឿងដែលមានដូចជា Range Rover, Toyota, រថយន្ត Sport NSX នៅក្នុងនោះផងដែរក៏មានផ្ទះព្រមទាំងទ្រព្យសម្បត្តិផ្សេងៗក្នុងតម្លៃខ្ទង់ 100 លានដុល្លារទៀត ហើយមិនត្រឹមតែប៉ុណ្ណោះអាក្លូក៏រកបានប្រាក់ចំណូលបន្ថែមទៀតពីការបើកសណ្ឋាគារទៀតផង ទី 2 អាកុញ មានឈ្មោះពិតថា Chinidu Aikinisi កើតនៅឆ្នាំ 1977 ហើយសពថ្ងៃមានអាយុ 42 ឆ្នាំហើយតារាកំប្លែងល្អិតរូបនេះក៏រកប្រាក់ចំណូលបានច្រើនមិនធម្មតាក្នុងមួយខែរហូតទៅដល់ 1.3000 លៀន ណៃរ៉ា ស្មើនឹងជាង 3,350,000 515 ដុល្លារសហរដ្ឋអាមេរិកនៅក្នុងនោះដែរតារារូបនេះត្រូវបានគេឲ្យសម្ដែងជាតួអង្គកុមារនិងយុវវ័យផងដែរហើយតារារូបនេះធ្លាប់បានរៀបការម្ដងរួចមកហើយទោះជាបច្ចុប្បន្នមិនបានលំអិតនៅទ្រព្យសម្បត្តិនិងផ្ទះតារារូបនេះក្តីតែខាងក្រោមនេះគឺជាឡានទំនើបដែលលោកមេននៅពេលបច្ចុប្បន្ន គឺចំនួន6គ្រឿងសុទ្ធសឹងតែជាឡានស្រីទំនើបតម្លៃរាប់10ម៉ឺនដុល្លារក្នុងនោះដែរដោយស្ថិតនៅក្នុងលំដាប់តារាដែលមានប្រាក់ចំណូលច្រើននាយកញ្ញក៏ត្រូវបានគេដឹងថាជាបុគ្គលដែលរស់នៅក្នុងផ្ទះដ៏ធំស្កឹមស្កៃនិងប្រើប្រាស់របស់ទំនើបៗផងដែរចាតាមសាច់រឿងដែលយើងតែងតែទស្សនាមិននឹកស្មានថា អ្នកទាំងពីរមានអាយុច្រើនបែបនេះនោះទេគិតស្មានថាជាក្មេងអាយុជាង10ឆ្នាំប៉ុន្តែខុសស្រឡះហើយអ្វីដែលនឹកស្មានមិនដល់ទៀតនោះពួកគាត់ទាំងពីរនាក់ក៏ជាប់ជាអ្នកមានទាំងដំនៅប្រទេសនីសេរីយ៉ាផងដែរដោយក្នុងមួយខែពួកគាត់រកបានជាង 3 លានដុល្លារឯណោះគឺជាប្រាក់ចំណូលមួយដែលច្រើនខ្លាំងមែនទែន ចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា